បាននេះសិតខ្មែរដែលមរៀននៅសហរដ្ឋអមេរិកនៅពេលតែចង់ញ៉ាំម្ហូបអាហារស្តៀងខ្មែរយើងឬមួយក៏ម្ហូបអាហារអេស៊ីតែយើងកូនតែធ្វើមួយយើថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលសកម្មភាពពួកញោមទៅភាសាវៀតណាមមួយហើយអ្នកទាំងអស់គ្នាចង់ដឹងថាតើតែនៅភាសាវៀតណាមនឹងមានអីគេខ្លះក៏ដូចជាមានអីផ្ល្លែកពីភាសារបស់ខ្មែរយើងអញ្ចឹងតោះយើងទៅមើលវីដេអូនេះទាំងអស់គ្នា សួស្តីអ្នកទាំងអស់គ្នានេះគឺជា Saigon Market ហើយពួកខ្ញុំបានមកកន្លែងហ្នឹងផ្សារហ្នឹងគឺមើលល្មមអត់ធំពេកហើយក៏អត់ទូចពេកដែរអញ្ចឹងពេលដែលយើងដើរចូលក្នុងផ្សារហ្នឹងគឺថ្ងៃនេះគេមានពិហុបច្រើនមែនតើអ្នកទាំងអស់គ្នាពិហុបហ្នឹងគឺមិនមែនមានរាល់ថ្ងៃណាគឺគេមានតាមថ្ងៃដូចកាដដូចអីហ្នឹងគឺមានដូចថ្ងៃខ្លះដូចថ្ងៃបរោះថ្ងៃសុខអីចឹងមានតែបើយើងមកថ្ងៃផ្សេងទៀតអាចនឹងអត់មានទេហើយនេះអ្នកទាំងអស់គ្នាគឺជាកាដដែលខ្ញុំចូលចិត្តខ្លាំងខ្លាំងមែនតើងដោយសារតែពិហុបនៅកន្លែងហ្នឹងគឺរស់ តែពួកខ្ញុំក៏ជួចចិត្តคโนឬកណៅនៅនឹងនេះអ្នកទាំងអស់គ្នាខ្ញុំបង្ហាញហេតុថាមកឲ្យត្រូវហޭហើយក៏មានពងទាកូនដែរហើយមានពងខួយមានអីចឹងតែពួកខ្ញុំមកបានតម្លៃនេះ퀀ទាថានៅនឹងគេសម្រាប់តម្លៃវិញគឺគួរសមមែនតើ compare ទៅកន្លែងផ្សេងនដូចនំនេះអញ្ចឹងនៅកន្លែងផ្សេងដល់30វិជិងតែនៅនេះមានធំ20វិជិងអញ្ចឹងគេថាផ្សារហ្នឹងគឺតម្លៃ affordable តម្លៃសមរម្យទៅទัวយកបាន퀀ទាថាបើ compare មួយខ្មែរយើងអូខេនៅនេះថ្លៃ ព្រោះតែដោយសារតែនៅនេះភីឈឿនបើហើយជាគេនោមចូលលហើយចឹងបើហើយជាអាចថ្លៃជាងហើយនេះគឺគេមានខូចមានផ្លែតលបអីចឹងតែវាអត់សូវល្អខាន់តែថាននេះគឺគេមានបន្លែអស៊ីយើងឈឿនដូចបងប្អូនទាំងអស់គ្នាបានឃើញចឹងមានមាត់រះមានអានៀកនៀកទាំងអស់គ្នាញុំចាំថាដូចយើងញ៉ាំនៅក្នុងសឡកកកឲ្យញុំចង់ញ៉ាំខ្លាំងមែនតើញុំអចេះធ្វើសូអត់បានញ៉ាំតដែរ ចឹងនៅនេះគឺគេមានបន្លែហើយអានេះអីដែលពួកញោមយកហ្នឹងគឺជាងຕົកយកទៅធ្វើស៊ុបឯដីសថាឃើញគេមានកាធៀវភ្នំពេញរបៀបស៊ុបដូចកាធៀវភ្នំពេញហ៎ប៉ុន្តែអត់ដែលធ្វើពីមុនមកទេតែងៃហ្នឹងគឺយើងនឹងទៅហោះខឿងបន្លែអីដើម្បីយកមកធ្វើចង់នឹងថាតើរសជាតិឆ្ងាញ់មែនអត់ហើយគេមានជាកំប៉ុងអញ្ចឹងតិចតិចអ្នកទាំងអស់គ្នានឹងឃើញប៉ុន្តែឥឡូវគឺពួកញោមហោះសាច់សិនអញ្ចឹងគឺយើងហោះសាច់គោហើយប្រហិតអីតិចតួចឹងទៅដើម្បីដាក់នៅក្នុងស៊ុប ឯក وات ធ្វើសុភមង្គលញឹមជួយខមមិនប្រាប់ពួកខ្ញុំផងដេសតែពួកខ្ញុំអត់សូវចេះធ្វើអញ្ចឹងហ៎អញ្ចឹងពួកខ្ញុំចេះតែដាក់ដាក់សិនទៅហើយបន្ទាប់មកទៀតហ្នឹងនៅក្នុងគេក៏មានឈាមមីដែរអ្នកទាំងអស់គ្នាយីទៅគឺគេមានកាធៀវគេមានមីអញ្ចឹងតែខ្ញុំអត់ដឹងថាមួយណាត្រូវហ៎សូខ្ញុំចង់ញ៉ាំកាធៀវដែរប៉ុន្តែខ្ញុំអត់ហ៊ានយកតែខ្ញុំឃើញមីតែសៃធំអ្នកទាំងអស់គ្នាខ្ញុំគុំចង់ញ៉ាំយូរខ្ញុំចង់ញ៉ាំមួយឆ្នាំជាង ថ្ងៃទៅអ្នកទាំងអស់គ្នាដូចតែញ៉ាំអីខែអីចឹងគឺបាក់ហរមីនឹងខ្លាំងមែនតើដល់ថាតែមកគេអត់មានដាក់អស់ហើយនេះអ្នកទាំងអស់គ្នាគឺបន្លាយមកខាងទៀតឯងសិតទៅសោះសោះចឹងណាហើយអ្នកទាំងអស់គ្នាថ្ងៃនឹងវិញគឺគេមានក្តាមនេះខ្ញុំមិនដឹងថាជាក្តាមស្ சை ឬក៏ក្តាមថ្មយប៉ុន្តែគឺគេមានក្តាមមិននឹងស្រស់ហ្មងនៅរស់រើវើកហើយនេះគឺដល់ចំណុចពិសេសរបស់យើងឯងអ្នកទាំងអស់គ្នាគោដៃរបស់ពួកខ្ញុំនឹងគឺម៉ៅដើម្បីទិញគ្រឿងនេះអ្នកទាំងអស់គ្នាគឺមានពាក្យថា ភ្នំពេញនឹងខ្ញុំកត់ថាប្រហែលជាស្តៀងរសជាតិដូចកាដៀវភ្នំពេញយើងហ្នឹងឯងនិយាយទៅគឺឃើញគេមានដាក់អសោខ្មែរលើនឹងទៀតខ្ញុំយល់មែនឲ្យតែខ្ញុំទៅដល់កន្លែងណាដែលគេមានដាក់ Made in Cambodia ឬមួយក៏មានអសោខ្មែរចឹងហ្នឹងខ្ញុំ Feel proud ខ្លាំងណាស់ណ៎ដោយសារតែមានឈ្មោះប្រទេសយើងនៅនឹងហ្នឹងហើយនៅនឹងគេក៏មានថយឆនខ្លាំងដែរប៉ុន្តែ subset ជាថៃក៏ក៏មានជាថៃស្រស់ហីឲ្យពួកខ្ញុំក៏អត់ស្អ្វីចេះធ្វើត្រីនឹងដែរចឹងទៅក៏សម្រេចចិត្តថាអត់ទាំងថៃនឹងហ្នឹងឯងនេះអ្នកទាំងអ mainten មកសំแหนងឲ្យប៉ែញុំក៏ទិញឲ្យແມ່រ៉ោពីមុននោះអញ្ចឹងទៅនៅសល់បន្តែបើថាយើងទិញនៅអមេរិកនេះវិញមានអារម្មណ៍ថាថ្លៃខ្លាំងណាស់បន្តមកទៀតអ្នកទាំងអស់គ្នាគឺពួកញុំកំពុងតែព្យាយាមហត់អត់ពិហិតណែនណែហើយហៅអត់ទាន់ឃើញអញ្ចឹងហ្នឹងបន្តែនេះគឺឃើញមានកកកកដូចជាត្រីប្រហើយអត់ដឹងថាតើញ៉ាំឆ្ងាញ់អត់ទេបន្តែហៀងក៏ចង់ញ៉ាំមួយចឹងទៅពួកញុំក៏យកហ្នឹងហើយអ្នកទាំងអស់គ្នាអីដែលញុំឃើញហ្នឹងគឺពិសេសខ្លាំងមែនតើគឺមានក្ព ហោដងគឺពួកញុំឃើញតែមានប្រកងឬកបគីតែថ្ងៃនេះគឺមានក្ពឹសហើយចង់ញ៉ាំខ្លាំងក៏បន្តែគាត់ថាបើហើយជាស្ងោរផលិតមួយក្ពឹសអីចឹងតែឃើញផលិតអត់សូវល្អទៅក៏អត់បានយកក្ពឹសនឹងវិញទៅហើយនេះគឺបងនីមគាត់និយាយគាត់និយាយជាមួយនឹងគេចឹងណាអ្នកទាំងអស់គ្នាដីសាតើគាត់មានរៀនភាសាវៀតណាមដែរឲ្យញុំចង់បាក់សិលេងអីអ្នកទាំងអស់គ្នាស្ដាប់ដែរបន្តែញុំចាប់សិលេងអត់បាន សើពួកញោមក៏ដាល់មើអីបានអីតតាទៀតចឹងណានេះអ្នកទាំងអស់គ្នាញោមចង់ញ៉ាំកុបហោះតើអត់បានញ៉ាំទេហើយបើតបមកគឺញោមអនិច្ចក្តាមនឹងញោមឃើញរស់រើក هاي นี่คือจิน้อยเนี่ยเ texttt าะគ្នាខ្ញុំជួយមែនខ្ញុំជួយចិត្តน้อยខ្លាំងខ្លាំងមកហើយខ្ញុំមកច្បាស់ថាតើនឹងដូចน้อยនៅខ្មែរយើងអត់ទេដោយសារខ្ញុំមិនដាច់ដឹងថាតើน้อยនៅខ្មែរយើងនឹងក៏ចប់មកខ្ញុំធ្លាប់តែញ៉ាំអាស្រាប់ស្រាប់អូសូខ្ញុំក៏មកហឹសមើលឲ្យមានអាវែងមានអាខ្លៃខ្ញុំមានអារម្មណ៍ថាអាខ្លៃនេះក៏ដូចនៅខ្មែរជាងតែ and adapt យកអាវែងតែ ចឹងបន្ទាប់មកគឺយើងយកយោសនៅនឹងក៏មានទឹកអីដូចសរៀងនៅខ្មែរយើងច្រើនដែរក appi ញោមមកតំបងញោមមកដៃដឹងថានេះមានចែកមានទឹកមានអីចឹងឯងនិយាយទៅមកតំបងគឺទរុនទ្រីហ្មងតែដល់ពេលហើយទៅបានបងបងពូមីងតែគាត់បានប្រាប់ទីតាំងបានប្រាប់កន្លែងឲ្យពួកញោមទៅអីចឹងហ្នឹងហើយប្រាប់ថាមាននៅផ្សារមានទឹកអីចឹងទៅចឹងបានពួកញោមបានទៅស្កប់ផ្សារទាំងអស់ហ្នឹងហើយក៏បានបន្លែមហូបអីដែលយើងស្ដៀងខ្មែរយើងចឹងតែអត់ដូចនៅខ្មែរហ្មងឯងដោយសារអត់ចេះធ្វើមហូប សោះនេះគឺជាអីដែលពួកខ្ញុំបានតែងថ្ងៃហ្នឹងគឺគេកំពុងតែខ្យប់ឲ្យអ្នកទាំងអស់គ្នាខ្ញុំយូរអត់អស់ហើយដោយសារតែវ៉ាន់គឺឆ្អនខ្លាំងមែនទេព្រោះតែចិត្តរបស់ឆ្ងាញ់ឆ្ងាញ់ហើយគេមានខ្យប់ឲ្យយើងស្អាតទៅណាអ្នកទាំងអស់គ្នាគឺអត់ឲ្យវាហៀកពបទៅអញ្ចឹងសរុបទាំងអស់ថ្ងៃហ្នឹងគឺអស់92ជាងនិយាយទៅអ្នកទាំងអស់គ្នានៅនេះមានអារម្មណ៍ថាទោះទាំងមិនក្រៅក៏នៅតែអស់ហិងឆ្អនអញ្ចឹងហើយដោយសារតែយើងចង់ញ៉ាំបន្លែអាស៊ីហ៎ ហើយនេះអ្នកទាំងអស់គ្នាគឺជារីស៊ីបបងហើយនៅពេលដែលលឺមកគឺការណាត់អោះទេអញ្ចឹងអរគុណឆាមែនតើអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះពីដើមដល់ចប់បើសិនជាមានចម្ងល់ផ្សេងៗអាចខមមិននៅខាងខមប៊ែនហើយបើសិនជាមានបងប្អូនຜູ້មីងដែលគាត់មានយោបល់មានដំបូកមានអីឲ្យពួកខ្ញុំអាចខមមិនប្រាប់ពួកខ្ញុំបានអរគុណឆាមែនតើចាំជួបគ្នានៅវីដេអូក្រោយទៀតពីញោមមីអូសជប់សិនសូមកុំភ្លេចជួយシェវីដេអូនេះមួយផងអរគុណ